អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីលោកអុកញ៉ាហ៊ុនជាទៅងូតទឹកធ្លាក់នៅភ្នំអូរ៉ាល់ជួបអភូតហេតុចម្លែងកាលពីថ្ងៃទី7ខែមករាឆ្នាំ2020លោកអុកញ៉ាហ៊ុនជាបានបង្ហោះរូបថតចំនួន3សន្លឹកនៅលើ Facebook របស់លោកដោយភ្ជាប់ជាមួយនឹងសំណេរថាកំពង់ស្ពឺភ្នំអូរ៉ាល់ខ្ញុំបានជួបនឹងអភូតហេតុដ៏អស្ចារ្យមួយថតរូបនិងវីដេអូជាប់ឆោពន់រាំងសីដែលខ្ញុំក៏បានបួងសួងដល់គុណបុណ្យព្រះរតនត្រ័យវត្ថុស័ក្តិសិទ្ធិដែលមានឫទ្ធិអំណាចនៅក្នុងព្រះរាជាណាចក្រកម្ពុជានិងបារមីអស់លោកអ្នកតានិងវត្ថុស័ក្តិសិទ្ធិទាំងអស់ដែលថែរក្សាភ្នំអូរ៉ាល់សូមជួយថែរក្សាប្រមុខឋានៈដឹកនាំទាំងអស់ជាពិសេសសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្តេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែននិងលោកឪពុករបស់ខ្ញុំបានសូមឲ្យមានសុខភាពល្អនិងអាយុយឺនយូរដើម្បីជាម្លប់សន្តិភាពសេរីភាពនិងភាពសប្បាយរុងរឿងយូរអង្វែងដល់ប្រជាពលរដ្ឋខ្មែរទាំងមូលជាពិសេសសូមឲ្យប្រទេសកម្ពុជានិងប្រជាជនទាំងអស់សូមជួបតែរឿងល្អនិងសូមអោយគ្រោះចង្រៃទាំងអស់ជៀសឲ្យផុតពីប្រទេសយើងសូមសុខសប្បាយចម្រុងចម្រើនមានដល់ព្រះរាជាណាចក្រកម្ពុជា2020ពីខ្ញុំហ៊ុនជាដើម្បីខ្មែរចាគឺពិតជាអភូតហេតុអស្ចារ្យមែនដោយលោកអុកញ៉ាហ៊ុនជាគាត់បានទៅកាន់ភ្នំអូរ៉ាល់ដែលកន្លែងទឹកធ្លាក់នេះពេលដែលថតរូបទៅគឺមានរូបពន្លឺឆោពន់រាំងសីដែលឃើញហើយពិតជាអស្ចារ្យណាស់ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា